សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃសុក្រទី3ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុពេជ្ជនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមនាងហុងចិន្តានឹងជួនដើមរឿងព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកត្រាំបដិញ្ញានិងលោកចោលទាំងស្រុងលើការដាក់កំហិតទៅលើសកម្មភាពនយោបាយរបស់ព្រះវិហារគ្រឹះអូស្ត្រាលីថាអាមេរិកបដិញ្ញាអនុវត្តនៅអ្វីដែលលោកត្រាំហៅថាជាកិច្ចព្រមព្រៀងជនភៀសខ្លួនដែលមិនបានការរដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រាប់ដល់មន្ត្រីការទូតថាមិនគួរយកគំនិតផ្ទាល់ខ្លួនទៅលោកឡំជាមួយនឹងការងារនោះឡើយការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍ដូចតទៅក្រុមអ្នកច្បាប់គណៈបកកាន់អំណាចកំពុងសិក្សានិងរៀបចំសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រមមានអ្នកវិភាគឯករាជ្យមួយរូបដែលតែងអធិប្បាយលើបញ្ហាជាច្រើននៅក្នុងសង្គមលោកត្រាំតែងតាំងចៅក្រមអភិរក្សនិយមលោកនីលកូសិចជាចៅក្រមតុលាការកំពូលលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិន្តាសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងទៅស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីអាមេរិក Donald Trump បានបដិញ្ញាថានឹងលុបបំបាត់ច្បាប់មួយដែលហាមឃាត់ព្រះវិហារសាសនាដែលមិនតម្រូវឲ្យបង់ពន្ធមិនឲ្យពាក់ព័ន្ធនឹងសកម្មភាពនយោបាយទេដែលលោកនិយាយថាសេរីភាពសាសនាប្រឈមនឹងការវាយប្រហារហើយវិធានការនេះនឹងអនុញ្ញាតឲ្យអ្នកគោរពសាសនានិយាយបញ្ចេញមតិដោយសេរីនិងគ្មានការភ័យខ្លាចពីការធ្វើទោសទណ្ឌអ្វីទាំងអស់នៅក្នុងសន្ទរកថានៅក្នុងពិធីសាសនាប្រចាំឆ្នាំហៅថា National Prayer Breakfast ក្នុងរដ្ឋធានី Washington ដែលបានប្រព្រឹត្តឡើងកាលពីថ្ងៃព្រហស្បតិ៍លោក Trump បានមានប្រសាសន៍ថាសិទ្ធិដ៏ពិសិដ្ឋនៃសេរីភាពសាសនាគឺត្រូវបានគំរាមកំហែងនៅជុំវិញពិភពលោកលោកត្រាំបាននិយាយយ៉ាងដូចនេះថាហេតុដូច្នេះហើយបានជាខ្ញុំនឹងដកចេញនឹងលុបបំបាត់ទាំងស្រុងទៅលើច្បាប់ Johnson Amendment និងអនុញ្ញាតឲ្យអ្នកតំណាងខាងសាសនារបស់យើងបញ្ចេញមតិដោយសេរីនិងគ្មានការភ័យខ្លាចអ្វីទាំងអស់ខ្ញុំនឹងធ្វើវាសូមអ្នកចងចាំច្បាប់នេះត្រូវបានដាក់ឈ្មោះតាមលោកប្រធានាធិបតី Lyndon Johnson ដែលបានជំរុញសំណើនេះនៅពេលដែលលោកធ្វើជាសមាជិកព្រឹទ្ធសភាកាលពីឆ្នាំ1954លោក Trump បាននិយាយប្រឡោយពាក្យថាលោកប្រហែលជាអាចចាត់វិធានការនៅពេលថ្លែងសន្ទរកថាទទួលតំណែងនៅឯមហាសន្និបាតជាតិរបស់គណៈបកសាធារណរដ្ឋបន្ទាប់ពីសេចក្តីរាយការណ៍មួយអំពីការសន្ទនាតាមទូរស័ព្ទដ៏ចម្រូងចម្រាសរវាងនាយករដ្ឋមន្ត្រីអូស្ត្រាលីនិងប្រធានាធិបតីអាមេរិកលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Malcolm Turnbull បានមានប្រសាសន៍កាលពីថ្ងៃព្រហស្បតិ៍ថាលោកប្រធានាធិបតីអាមេរិក Donald Trump មិនបានដាក់ទូរស័ព្ទរបស់លោកចុះនោះទេហើយលោក Trump បានបដិញ្ញាថានឹងបោះជំហានទៅមុខជាមួយនឹងកិច្ចព្រមព្រៀងមួយដែលនឹងផ្ដល់ទីលំនៅដល់ជនភៀសខ្លួនមួយក្រុមដែលត្រូវបានគេចាប់ពេលបានព្យាយាមធ្វើដំណើរចូលទៅកាន់ប្រទេសអូស្ត្រាលីកិច្ចព្រមព្រៀងនេះត្រូវបានធ្វើឡើងក្នុងអំឡុងពេលលោកអតីតប្រធានាធិបតី Barack Obama កាន់តំណែងលោក Trump បានចេញបទបញ្ជាប្រធានាធិបតីមួយដែលហាមឃាត់ជាបណ្ដោះអាសន្នមិនឲ្យជនភៀសខ្លួនចូលមកកាន់សហរដ្ឋអាមេរិកទេប៉ុន្តែបទបញ្ជាប្រធានាធិបតីនោះបានរួមបញ្ចូលមាត្រាមួយដែលផ្ដល់ករណីលើកលែងនៅពេលដែលបុគ្គលនោះអាចចូលមកកាន់សហរដ្ឋអាមេរិកដើម្បីអនុលោមទៅតាមកិច្ចព្រមព្រៀងអន្តរជាតិដែលមានស្រាប់មួយកាសែត Washington Post បានរាយការណ៍ថាលោក Trump បានប្រាប់ដល់លោក Turnbull ថាកិច្ចព្រមព្រៀងនេះគឺជាកិច្ចព្រមព្រៀងដ៏អាក្រក់បំផុតហើយប្រទេសអូស្ត្រាលីកំពុងតែព្យាយាមបញ្ជូនអ្នកបោកគ្រាប់បែកអត្តឃាតដោយនៅក្នុងហេតុការណ៍នៅក្នុងទីក្រុង Boston ចេញពីប្រទេសរបស់ខ្លួនសេតវិមានបានឲ្យដឹងថាជនភៀសខ្លួនមួយក្រុមដែលមានគ្នាប្រមាណ 1,200 នាក់ភាគច្រើនមកពីប្រទេសអាហ្វហ្គានីស្ថានអ៊ីរ៉ាក់និងអ៊ីរ៉ង់ត្រូវឆ្លងកាត់ការត្រួតពិនិត្យយ៉ាងម៉ត់ចត់ខ្លាំងបំផុតមុននឹងអនុញ្ញាតឲ្យចូលមកកាន់សហរដ្ឋអាមេរិកលោក Donald Trump បានបន្តរិះគន់កិច្ចព្រមព្រៀងនេះកាលពីល្ងាចថ្ងៃពុធនៅក្នុងសារមួយដែលបង្ហោះលើបណ្ដាញសង្គម Twitter លោកបានសរសេរថាតើអ្នកជឿឬទេរដ្ឋបាលរបស់លោក Obama បានយល់ព្រមទទួលជនអន្តោប្រវេសន៍ខុសច្បាប់រាប់ពាន់នាក់ពីប្រទេសអូស្ត្រាលីហេតុអ្វីបានជាដូច្នេះ
ខ្ញុំនឹងសិក្សាទៅលើកិច្ចព្រមព្រៀងដែលមិនបានការមួយនេះលោករ៉េកធីលសិនរដ្ឋមន្ត្រីក្រសួងការបរទេសដែលទៅតែអនុម័តថ្មីបានថ្លែងប្រាប់ដល់បុគ្គលិកនៅក្រសួងការបរទេសកាលពីថ្ងៃប្រហោះថាមន្ត្រីការទូតរបស់ទីភ្នាក់ងារនេះគួរតែត្រូវអនុញ្ញាតឲ្យបញ្ចេញគំនិតទៅលើនយោបាយរបស់ខ្លួនប៉ុន្តែលោកបានបន្ថែមថាយើងមិនអាចអនុញ្ញាតឲ្យការវិនិច្ឆ័យផ្ទាល់ខ្លួនរបស់យើងច្របូកច្របល់ជាមួយនឹងសមត្ថភា
កំណត់ហេតុមួយត្រូវបានចុះហត្ថលេខាដោយមន្ត្រីនៃក្រសួងការបរទេសជិត 1,000 នាក់ដើម្បីបញ្ចេញជំហរប្រឆាំងនឹងបទបញ្ជាក្នុងពេលថ្មីៗនេះរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ ត្រាំចំពោះការហាមឃាត់មិនឲ្យពលរដ្ឋមកពីប្រទេសកាន់សាសនាអ៊ីស្លាមភាគច្រើនទាំង7ចូលមកកាន់សហរដ្ឋអាមេរិកបានលោក Tillerson បានថ្លែងប្រាប់មន្ត្រីរបស់លោកថាលោកនឹងអនុម័តលើគោលការណ៍សំខាន់សំខាន់មួយចំនួននៃកណនីយភាពភាពស្មោះត្រង់និងការគោរពដើម្បីធានាថាទីភ្នាក់ងារនេះនឹងដំណើរការទៅប្រកបដោយផលិតផលខ្ពស់និងមានប្រសិទ្ធផលបំផុតតាមតែអាចធ្វើទៅបានគណៈកម្មាធិការប្រឹក្សាភិបាលអាមេរិកមួយបានបោះឆ្នោតបញ្ជូនបេក្ខភាពរបស់លោក Scott Pruittin សំទោស Scott Pruitt ទៅកាន់ប្រឹក្សាភិបាលពេញអង្គដើម្បីដឹកនាំទីភ្នាក់ងារការពារបរិស្ថានគណៈកម្មាធិការបរិស្ថាននិងការងារសាធារណៈបានបោះឆ្នោតទៅលើបេក្ខភាពរបស់លោក Pruitt មួយថ្ងៃលឿនជាងកាលបរិច្ឆេទក្រុងតុកដោយសារតែការធ្វើពហិការរបស់សមាជិកខាងគណៈបកប្រជាធិបតេយ្យរបស់គណៈកម្មាធិការនេះកាលពីថ្ងៃពុធប៉ុន្តែសមាជិកខាងគណៈបកសាធារណរដ្ឋបានព្យួរជាបណ្ដោះអាសន្នទៅលើបទបញ្ញត្តិមួយចំនួនកាលពីថ្ងៃព្រហស្បតិ៍ដើម្បីឯកភាពទៅលើបេក្ខភាពរបស់លោកសមាជិករបស់គណៈកម្មាធិការហិរញ្ញវត្ថុរបស់ព្រឹទ្ធសភាបានធ្វើដូចគ្នានេះដែរកាលពីថ្ងៃអង្គារនិងថ្ងៃពុធដើម្បីបង្អាក់ការបោះឆ្នោតទៅលើបេក្ខភាពរបស់លោក Steve Mnuchin សម្រាប់តំណែងរដ្ឋមន្ត្រីរដ្ឋនាគារនិងលោក Tom Price សម្រាប់តំណែងជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៃសហរដ្ឋអាមេរិកអង្គការរបស់យុវជនអាមេរិកកាំងដើមកំណើតសូម៉ាលីមួយក្រុមបានបដិសេធមិនព្រមទទួលយកប្រាក់កន្លះលានដុល្លារពីរដ្ឋាភិបាលអាមេរិកដោយសារតែអ្វីដែលពួកគេហៅថាជាគោលនយោបាយប្រឆាំងនឹងអ្នកកាន់សាសនាអ៊ីស្លាមរបស់ប្រធានាធិបតីអាមេរិកថ្មីអង្គការកាជុងដែលមានមូលដ្ឋាននៅទីក្រុងមេនីអាប៉ូលីសធ្វើការដើម្បីទប់ស្កាត់ការបង្វក់យុវជនអាមេរិកកាំងដើមកំណើតសូម៉ាលីពីសំណាក់ក្រុមសកម្មប្រយុទ្ធដូចជាក្រុមរដ្ឋអ៊ីស្លាមនិងក្រុមអាល់ឆាបាបជាដើមកាលពីខែមុនក្រសួងសន្តិសុខមាតុភូមិបានផ្តល់ប្រាក់រង្វាន់ 75,000 ដុល្លារដល់អង្គការមួយនេះតាមរយៈកម្មវិធីកំណត់ប្រយោជន៍ដើមរបស់រដ្ឋាភិបាលអាមេរិកប្រឆាំងនឹងអំពើហិង្សារបស់ក្រុមជ្រុលនិយមប៉ុន្តែអង្គការកាជូងបានប្រកាសកាលពីថ្ងៃព្រហស្បតិ៍ថាខ្លួននឹងមិនព្រមទទួលយកមូលនិធិនេះនោះទេដោយសារតែអ្វីដែលខ្លួនហៅថាជាសង្គ្រាមមិនផ្លូវការទៅលើពលរដ្ឋអាមេរិកកាំងកាន់សាសនាអ៊ីស្លាមនិងជនអន្តោប្រវេសន៍រដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីរបស់លោកប្រញាប់សរសេរសំណើដាក់ទៅរដ្ឋសភាសូមធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីកុំឲ្យមេដឹកនាំគណៈបកដែលមានពីរុទ្ធភាពអាចឈរឈ្មោះជាប្រធានគណៈបកជាបន្តការបញ្ជានេះកើតឡើងស្របពេលដែលក្រុមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងមួយចំនួនកំពុងរងការកាត់ទោសនិងចាប់ប្រកាន់ពីតុលាការរួមទាំងរឿងអាស្រូវជាច្រើនកញ្ញាកាន់វិជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យអ្នកក្រោមអំណាចរបស់លោកសរសេរសំណើស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនឹងកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយជាជនដែលគ្មានទោសហើយលោកក៏ចង់ឲ្យមានការធ្វើវិសោធនកម្មច្បាប់នេះដើម្បីរំលាយចោលគណៈបកនយោបាយណាដែលធ្វើខុសច្បាប់លោកហ៊ុនសែនថ្លែងបែបនេះកាលពីថ្ងៃប្រហ័សក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតជាង 5,000 នាក់លោកបានចំណាយពេលនៃការចែកសញ្ញាបត្រនោះដោយលើកឡើងថារដ្ឋសភាគួរធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលបានបង្កើតឡើងនិងអនុវត្តអស់រយៈកាលជាង20ឆ្នាំមកហើយនោះលោកហ៊ុនសែនលើកឡើងថាប្រធានឬអនុប្រធានគណៈបកនយោបាយណាដែលជាទណ្ឌិតឬជាប្រតិជនមិនអាចឈរឈ្មោះធ្វើជាប្រធានឬអនុប្រធានបកនយោបាយតទៅទៀតនោះទេលោកបានថែមថាលោកចង់ឲ្យច្បាប់ស្ដីពីគណៈបកនយោបាយនៅកម្ពុជាមានលំនាំដូចច្បាប់ក្នុងប្រទេសថៃដែលកំណត់ថាបកនយោបាយណាដែលធ្វើខុសពីច្បាប់ត្រូវរំលាយចោលតែម្ដងវាមិនដែលឲ្យណាអ្នកទោសមកធ្វើប្រធានគណៈបកមិនទេដាក់ឲ្យក្នុងនោះហើយមិនមែននិយាយលេងទេធ្វើណា
ខ្ញុំស្នើសុំថាប្រជុំតែម្ល៉េះហ្នឹងគាត់ឲ្យកុំប្រជុំយូរពេកមើលឲ្យទៅទៅដល់ទៅសម្រេចទៅរួចឲ្យធ្វើញាត់ចុះហត្ថលេខាស្នើទៅរដ្ឋសភាទៅលោកសុកអេសានតំណាងរាស្ត្រនិងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ VOA ថាក្រុមអ្នកច្បាប់របស់គណៈបកកាន់អំណាចកំពុងសិក្សានិងរៀបចំធ្វើសំណើវិសោធនកម្មច្បាប់គណៈបកនយោបាយតាមការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីលោកបន្ថែមថាក្រោយបញ្ចប់ការពិភាក្សាក្រុមការងារនឹងបញ្ជូនសេចក្តីស្នើនោះទៅរដ្ឋសភាក្នុងពេលឆាប់ៗ VOA មិនអាចតាក់ទងសុំការបំភ្លឺពីក្រុមតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិបានទេលោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលកំពុងនៅប្រទេសខ្លួននៅប្រទេសបារាំងកំពុងរងការចោទប្រកាន់និងទទួលការផ្តន្ទាទោសប្រមាណជា7ករណីចំណែកលោកកឹមសុខាប្រធានស្ដីទីគណៈបកប្រឆាំងទើបតែត្រូវបានព្រះមហាក្សត្រលើកលែងទោសពាក់ព័ន្ធនឹងរឿងអាស្រូវស្នេហាដ៏ចម្រូងចម្រាសជាមួយនារីវ័យក្មេងម្នាក់ក្រៅពីនោះក្នុងពេលថ្មីៗនេះក្រុមដំណាងរាជគណៈបកប្រឆាំងមួយចំនួនត្រូវបានជន់អនាមិកបង្ហោះរូបភាពនិងខ្សែអាត់សម្លេងព្រមទាំងសរសេរលើបណ្ដាញអ៊ីនធឺណិតថាពួកគេកំពុងមានរឿងអាស្រូវផ្លូវភេទឬក៏លេងល្បែងស៊ីសងក្នុងកាស៊ីណូជាដើមលោកសំគុណធីមីនាយកប្រតិបត្តិអង្គការ Netflix មានប្រសាសន៍ថាការស្នើឲ្យធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយគឺជារឿងល្អលោកថារដ្ឋាភិបាលគួរតែស្នើឲ្យមានការធ្វើវិសោធនកម្មច្បាប់ដើម្បីចែងពីការកំណត់ហេរញ្ញវត្ថុរបស់គណៈបកនីមួយនេះមួយនិងវិសោធនកម្មច្បាប់ដើម្បីមិនឲ្យមន្ត្រីរាជការនិងមន្ត្រីតុលាការពាក់ព័ន្ធនឹងគណៈបកនយោបាយណាមួយជាជាងការស្នើឲ្យមានវិសោធនកម្មច្បាប់ដែលសំដៅទៅលើតែការរំលាយឬការធ្វើឲ្យប៉ះពាល់ដល់គណៈបកប្រឆាំងនោះទេគណៈបកនយោបាយយើងអត់ទាន់មានកំណត់ដាក់ឲ្យថាចក្រមឬទីញ្ញានេះឲ្យនៅឆ្ងាយពីរឿងនេះពិសេសពួកគាត់នៅតែមានសិទ្ធិអាចខ្លាយទៅជាសមាជិកហើយមិនតែប៉ុណ្ណោះខ្លាយទៅជាសមាជិកសកម្មរបស់គណៈបកនយោបាយថែមទៅទៀតមួយទៀតរឿងហិរញ្ញវត្ថុគណៈបកនយោបាយនេះខ្ញុំឃើញទេសជាច្រើននៅគេកំណត់និយាយឲ្យច្បាស់តែម្ដងនៅក្នុងស្ដាប់នៃទីគណៈបកនយោបាយនេះពាក់ព័ន្ធនឹងហិរញ្ញវត្ថុរបស់គណៈបកនយោបាយមួយថាមួយទីរបស់គណៈបកនយោបាយនឹងបានមកពីណាមករយៈកាលគូសារបោះឆ្នោតនឹងចំណាយទៅលើអីខ្លះចំណាយប្រមាណឲ្យធ្វើ release ឲ្យ public គេដឹងលោកសំគុណធីមីបន្ថែមថាការបញ្ជារបស់លោកនាយករដ្ឋមន្ត្រីឲ្យមានការស្នើធ្វើវិសោធនកម្មច្បាប់គណៈបកនេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សន្តិសុខជាតិនិងដំណើរការនៃការបោះឆ្នោតក្នុងពេលខាងមុខរាជការភិរិយធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA នាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃប្រហ័នបាននិយាយថាលោកមានមនុស្សធ្វើការឲ្យលោកក្នុងស្ថាប័នសារព័ត៌មានភ្នំពេញប៉ុស្តិ៍ហើយថាមនុស្សរបស់លោកក្នុងស្ថាប័នសារព័ត៌មាននោះតែងផ្ដល់សម្លេងដែលអ្នកសារព័ត៌មានបានសម្ភាសក្រុមគណៈបកប្រឆាំងឲ្យលោកបានដឹងលោកហ៊ុនសែនក៏បានព្រមានអ្នកវិភាគឯករាជ្យមួយរូបដែលតែងតែអធិប្បាយលើបញ្ហាជាច្រើននៅក្នុងសង្គមកញ្ញាកាន់វិជ្ជការនៃ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃប្រហ័នប្រកាសថាលោកមានមនុស្សរបស់លោកនៅក្នុងស្ថាប័នសារព័ត៌មានដល់3មួយដែលមានឈ្មោះថាកាសែតភ្នំពេញប៉ុស្តិ៍អ្នកជំនាញផ្នែកសារព័ត៌មានយល់ថាការប្រកាសនេះជាការបំភ័យដល់ស្ថាប័នដែលប្រកបវិជ្ជាជីវៈដោយឯករាជ្យលោកហ៊ុនសែនថ្លែងបែបនេះក្នុងពិធីចែកសញ្ញាបត្រឲ្យនិស្សិតជាង 5,000 នាក់ដោយនិយាយថាលោកទទួលបានព័ត៌មាននិងសម្លេងគ្រប់បែបយ៉ាងរបស់តំណាងរាជគណៈបកប្រឆាំងដែលបានផ្ដល់បទសម្ភាសឲ្យអ្នកសារព័ត៌មានភ្នំពេញប៉ុស្តិ៍ក្នុងនោះលោកបានលើកយកការផ្ដល់សម្ភាសរបស់តំណាងរាជគណៈបកប្រឆាំងដែលបានបកស្រាយឲ្យអ្នកសារព័ត៌មានដឹងពីមូលហេតុនៃការមិនចូលប្រជុំសភារបស់តំណាងរាជគណៈបកប្រឆាំងកាលពីពេលកន្លងមកលោកហ៊ុនសែនលើកឡើងថានៅពេលដែលអ្នកសារព័ត៌មានភ្នំពេញប៉ុស្តិ៍ដែលលោកអះអាងថាជាមនុស្សរបស់លោកបានតាក់ទងតាមទូរស័ព្ទដើម្បីសម្ភាសតំណាងរាជគណៈបកប្រឆាំងរួចហើយនោះបុគ្គលនោះបានផ្ញើសម្លេងនៃការសន្ទនាទាំងនោះទៅលោកហ៊ុនសែនមុនពេលដែលកាសែតភ្នំពេញប៉ុស្តិ៍ចុះផ្សាយអត្ថបទការពុតនៅពេលដែលភ្នំពេញប៉ុស្តិ៍ធ្វើការសម្ភាសជាមួយលោកហើយភ្នំពេញប៉ុស្តិ៍គេបានបញ្ជូនសម្លេងដើមរបស់លោកមកឲ្យខ្ញុំជាមុនតាំងពីម្សិលមិញកុំភ្លេចតែក្នុងព្រំពេញប៉ោះក៏មានមនុស្សរបស់ខ្ញុំនៅក្នុងដែរកុំឆ្ងល់ពេកលោកឆាតវីលៀមនិពន្ធនិយុត្តភាសាអង់គ្លេសនៃកាសែតភ្នំពេញប៉ោះប្រាប់ VOA តាមរយៈសេចក្តីថ្លែងការណ៍មួយថាលោកខកចិត្តយ៉ាងខ្លាំងចំពោះការលើកឡើងរបស់លោកហ៊ុនសែននៅព្រឹកថ្ងៃប្រហ័សនេះដែលថាលោកហ៊ុនសែនមានការសន្ទនារវាងអ្នកយកព័ត៌មានភ្នំពេញប៉ោះនិងប្រភពដែលការសន្ទនានោះត្រូវបានការពារដោយច្បាប់លោកសរសេរក្នុងសេចក្តីថ្លែងការណ៍ដោយសម្រង់ដើមថាយើងមិនមានភ័ស្តុតាងពីការប្រព្រឹត្តខុសរបស់បុគ្គលិកយើងទេហើយយើងមិនមានគោលបំណងចាត់វិធានការដោយមិនមានភ័ស្តុតាងនោះដែរយើងបាននឹងកំពុងបន្តការការពារសន្តិភាពរបស់យើងជាមួយប្រភពលោកបន្ថែមថាសារព័ត៌មានរបស់លោកគ្រប់គ្រងឲ្យបុគ្គលិកដើរតាមគណៈបកណាមួយដែលពួកគេពេញចិត្តដោយលោកជឿជាក់ថាការលំអៀងរបស់បុគ្គលិករបស់លោកលើគណៈបកណាមួយនោះនឹងមិនធ្វើឲ្យប៉ះពាល់ដល់ការងាររបស់ពួកគេនៅកន្លែងធ្វើការនោះទេលោកបន្ថែមក្នុងសម្រងនៃដើមថាភ្នំពេញប៉ោះជឿជាក់យ៉ាងមុតមមពីទូនីតិសេរីភាពសារព័ត៌មានដោយដែលបានសរសេរក្រុមច្បាប់ស្ដីពីរបបសារព័ត៌មានរបស់កម្ពុជា
ហើយភ្នំពេញប៉ុស្តិ៍បញ្ជាក់ពីការដាល់ថាកាសែតនេះអាចបន្តបេសកកម្មរបស់ខ្លួនដោយសេរីក្នុងតួនាទីជាស្ថាប័នផ្តល់ព័ត៌មានអរយៈពេល 75 ការប្រកាសរបស់លោកហ៊ុនសែនគឺជាការបំភៃដល់អ្នកប្រកបសារព័ត៌មានវិជាជីវៈនិងធ្វើឲ្យប៉ះពាល់ដោយប្រយោលទៅលើការប្រកបវិជាជីវៈសារព័ត៌មានគាត់អាចនឹងជាបំភៃការគ្មានការព័ត៌មានណាមួយដែលរួចផុតពីខ្សែភ្នែករបស់គាត់ទេព្រោះមានភ្នាក់ងារព្រឹត្តិសារទាំងអស់គាត់គិតថាអញ្ចឹងអាចគាត់គិតថាសារព័ត៌មានឯករាជ្យនឹងគឺវាសំខាន់ច្រើនណាស់អញ្ចឹងតែមានគាត់ដែលបង្កប់ខ្លួននឹងអាចដឹងរឿងទាំងអស់លោកមឿនឈិនរដ្
ង្គមនឹងតែងតែផ្ដល់ការអធិប្បាយដល់អ្នកសារព័ត៌មានពាក់ព័ន្ធនឹងបញ្ហាសង្គមជាច្រើននោះឲ្យប្រុងប្រយ័ត្នចំពោះការវិភាគរបស់លោកលោកហ៊ុនសែនបានថ្លែងបែបនេះបន្ទាប់ពីលោកអានការអធិប្បាយរបស់លោកមាសនេះដែលបានផ្ដល់សម្ភារដល់អ្នកសារព័ត៌មានក្នុងស្រុកនៅក្នុងបទសម្ភាសន៍នោះលោកមាសនេះបានហៅការបញ្ជារបស់លោកហ៊ុនសែនមិនឲ្យរដ្ឋមន្ត្រីចំនួន3រូបចូលទៅបំភ្លឺតាមការកោះហៅរបស់តំណាងរាជបកប្រឆាំងថាជាអំពើផ្ទុយនឹងរដ្ឋធម្មនុញ្ញនៅលោកមាសនេះខ្ញុំប្រាំទៅលោកឲ្យលមមបានហើយណាខ្ញុំចេះតែថាព្រោះខ្ញុំអើបណ្ឌិតតែណាខ្ញុំនិយាយមិនខ្ញុំមិនមែនអួតខ្លួនឯងទេប៉ុន្តែកូនខ្ញុំមានបណ្ឌិតហើយបណ្ឌិតនឹងប្រហែលជាមិនអន់ជាងលោកទេសេដ្ឋកិច្ចក៏មាននយោបាយក៏មានហើយបណ្ឌិតខាងផ្នែកយោធាមិនមែនវិភាគអីទៅលោកក្រោយការប្រមានរបស់លោកហ៊ុនសែនលោកមាសនេះលើកឡើងថាលោកនៅតែបន្តការងារជាអ្នកវិភាគសង្គមដោយមិនរាថយស្របពេលដែលលោកមានការបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនក៏ដោយតើតើនេះវាជាអតាមអតិរបស់ខ្ញុំខ្ញុំមិនដឹងថាខ្ញុំទៅទុកយ៉ាងម៉េចក៏ថាវាគ្រាន់តែជួយឲ្យការវិភាគរបស់ខ្ញុំអាចមានការប្រយ័ត្នប្រយែងជាងមុនប៉ុន្តែបើសិនជាឲ្យខ្ញុំថាខ្ញុំឈប់តែម្ដងខ្ញុំហាក់ដូចជាក្បត់នឹងប្រជាជាតិរបស់ខ្ញុំដោយសារខ្ញុំមានវាសនាបានពីកូនខ្មែរដែលបានរៀនចេះដឹងគ្រាន់តែជាងគេបន្តិចហើយបើសិនជាខ្ញុំមិនជួយនិយាយមិនជួយថាទេខ្ញុំបានព្រមតែឲ្យដៃមើលគិតថាគួរតែឲ្យគ្នាបាត់នឹងចោលល្អជាងបាទលោកមីនេះត្រូវបានអ្នកសារព័ត៌មានជាច្រើនតាក់ទងសម្ភារដើម្បីសូមការអត្ថាធិប្បាយលើបញ្ហាសង្គមជាច្រើនដូចជាអំពើពុករលួយនិងអំពើអយុត្តិធម៌ក្នុងសង្គមក្រោយពេលអ្នកវិភាគសង្គមមិនសំចៃមាត់ដល់មានប្រជាប្រិយភាពរបស់កម្ពុជាគឺលោកកែមលីត្រូវបានខ្មាត់កំភ្លើងបាញ់សម្លាប់កាលពីខែកក្កដាឆ្នាំមុនរាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនាងហុងចិន្តានឹងជូនព័ត៌មានអន្តរជាតិបន្តសូមអញ្ជើញចិន្តាចាសសូមអរគុណអ្នកស្រីពេជ្រចិន្តាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington លោកប្រធានាធិបតីអាមេរិក Donald Trump កាលពីថ្ងៃប្រហោះបានលើកឡើងពីកម្មវិធីទូរទស្សន៍មួយដែលលោកធ្លាប់គ្រប់គ្រងកាលពីមុនក្នុងពេលដែលលោកធ្វើអត្ថាធិប្បាយក្នុងពិធីសាសនាមួយដែលហៅថា National Prayer Breakfast លោក Trump បានរិះគន់យ៉ាងចាស់ដៃទៅលើតារាថ្មីរបស់កម្មវិធីទូរទស្សន៍ The Celebrity Apprentice គឺលោក Arnold Schwarzenegger ដែលជាអតីតអភិបាលរដ្ឋ California និងជាតារាសម្តែងមួយរូបផងនោះលោកបាននិយាយថាកម្មវិធីទូរទស្សន៍នោះមិនល្អទាល់តែសោះលោកប្រធានាធិបតីបាននិយាយថាខ្ញុំចង់បន់ស្រន់ឲ្យលោកអាណុលទទួលបានការគ្រប់គ្រងអត្ថាធិប្បាយនេះបានធ្វើឲ្យភ្ញៀវចូលរួមផ្ទុះសំណើចលោក Schwarzenegger បានឆ្លើយតបយ៉ាងរហ័សទៅនឹងអត្ថាធិប្បាយនេះវិញតាមរយៈការបង្ហោះវីដេអូខ្លីមួយលើបណ្ដាញសង្គម Twitter ដោយស្នើឲ្យលោកប្រធានាធិបតីបដូរការងារជាមួយនឹងរូបលោកលោកបាននិយាយយ៉ាងដូចនេះថាលោកអាចមកកាន់កម្មវិធីទូរទស្សន៍វិញពីព្រោះលោកគឺជាអ្នកជំនាញខាងទទួលបានការគ្រប់គ្រងហើយខ្ញុំនឹងធ្វើការងាររបស់លោកដូច្នេះមនុស្សម្នាអាចស្ងប់ចិត្តឡើងវិញហើយអ្នកយាមពន្ធនាគារម្នាក់ត្រូវបានរកឃើញស្លាប់កាលពីព្រឹកថ្ងៃប្រហ័សខណៈដែលប៉ូលីសបានចាប់ផ្តើមធ្វើសណ្តាប់ធ្នាប់អគារមួយនៅក្នុងពន្ធនាគារមួយដែលត្រូវបានអ្នកជាប់
ពន្ធនាគារកាន់កាប់អស់រយៈពេល7 ម៉ោងនៅក្នុងរដ្ឋដេលវ៉ែដែលស្ថិតនៅប៉ែកខាងកើតនៃសហរដ្ឋអាមេរិកប៉ូលីសរដ្ឋដេលវ៉ែបានរកឃើញចំណាប់ខ្មាំងពីរនាក់ខណៈដែលសម្រួលសន្តិសុខនៅក្នុងអាគារនៅពន្ធនាគារមួយក្រោយមកម្នាក់ក្នុងចំណោមចំណាប់ខ្មាំងទាំងពីរនាក់នោះត្រូវបានប្រកាសថាស្លាប់ខណៈដែលម្នាក់ទៀតត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យមួយដោយសុវត្ថិភាព ស្ថានភាពចាប់ជាចំណាប់ខ្មាំងនេះបានចាប់ផ្ដើមឡើងកាលពីព្រឹកថ្ងៃពុធនៅពេលដែលអ្នកទោសចាប់ឆ្មាំពន្ធនាគារ4នាក់ធ្វើជាចំណាប់ខ្មាំងចំណាប់ខ្មាំងពីរនាក់ក្នុងចំណោមនោះត្រូវបានដោះលែងវិញនៅល្ងាចថ្ងៃពុធអភិបាលរដ្ឋដេលវ៉ែលោកចនខានីបាននិយាយកាលពីថ្ងៃព្រហស្បតិ៍ថាហេតុការណ៍នោះគឺជាការរំលឹកដល់សោកនាដកម្មទៅលើគ្រោះថ្នាក់ដែលឆ្មាំយាមល្បាតពន្ធនាគារជួបប្រទះហើយលោកក៏បានចូលរួមរំលែ
ដែលហាមឃាត់ព្រះវិហារសាសនាមិនឲ្យពាក់ព័ន្ធនឹងសកម្មភាពនយោបាយដោយលោកបាននិយាយថាសេរីភាពសាសនាប្រឈមនឹងការវាយប្រហារ ហើយវិធានការនេះនឹងអនុញ្ញាតឲ្យអ្នកគោរពសាសនានិយាយបញ្ចេញមតិដោយសេរីនិងគ្មានការភ័យខ្លាចពីការធ្វើទោសទណ្ឌអ្វីទាំងអស់នៅក្នុងសន្ទរកថានៅក្នុងពិធីសាសនាប្រចាំឆ្នាំមួយដែលបានធ្វើឡើងនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីថ្ងៃព្រហស្បតិ៍លោកត្រាំបានមានប្រសាសន៍ថាស្ថិតិដ៏ពិសិដ្ឋនៃសេរីភាពសាសនាគឺត្រូវបានគម្រាមកំហែងនៅជុំវិញពិភពលោក លោកត្រាំបាននិយាយថាហេតុដូច្នេះហើយបានជាខ្ញុំចង់ដកចេញនឹងលោកបំបត្តិទាំងស្រុងទៅលើច្បាប់មួយដែលអនុញ្ញាតឲ្យអ្នកតំណាងខាងសាសនារបស់យើងបញ្ចេញមតិដោយសេរីនិងគ្មានការភ័យខ្លាចអ្វីទាំងអស់ កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះ ក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋានខ្មែរ.voanews.com